សូមមនស្ការក៏តាំងគុណតាមាគុណចាស់គ្រប់ព្រះអង្គគឺស្ការៈដែលបងបានមានលោកពីតំបន់ផ្សេងគ្នាទាំងដៃគឺមានស្វីសមានប៉ារីសហើយនិងនីយ៉ងហើយក៏សូមសម្រាប់តមកយុទ្ធយើងជាប្រដ្ឋទាំងអស់ផងដែរដោយជួយរំបានហើយក៏សូមថ្លែងអរគុណមកយុទ្ធយើងដែលជាកម្មាគុណចាស់ដែលបានលះបង់នៅពេលវេលាដែលមានតម្លៃក៏ដូចជាលះបង់នៅថវិកាផ្ទាល់ខ្លួនក្នុងការជួយចំណាយតស៊ូទេដើម្បីទាមទារនូវសិទ្ធិសេរីភាពរបស់ខ្លួនដែលត្រូវបានរបបផ្ដាច់ការរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើប្រជាជនវត្តឥសដែលមានបានដែរតើអ្វីទៅជាសិទ្ធិមនុស្សយើងបានហៅថាមនុស្សយើងម្នាក់ម្នាក់គឺកើតមកមានសិទ្ធិតាំងពីកំណើតមានសិទ្ធិក្នុងការរស់រានមានជីវិតមានសិទ្ធិក្នុងការធ្វើនយោបាយមានសិទ្ធិក្នុងការចូលរួមក្នុងជីវភាពនយោបាយមានសិទ្ធិក្នុងការទទួលបានដីធ្លីស្អាតបាតមានសិទ្ធិនៅក្នុងការព្រៀងសវត្ថិភាពគ្រប់បែបប្រយ៉ាងតែដោយឡែកសប្តាហ៍នេះសិទ្ធិជាបរិសុទ្ធផ្នែកទូទាំងប្រទេសត្រូវបានលើកមកប្រកាសហ៊ុនសែនរំលោភព្រៀងការធ្វើជាទីបំផុតលហើយបានជាបរិសុទ្ធផ្នែកលោកពិភពលោកមិនថាតែសហគមន៍រដ្ឋមិនថាតែសហរដ្ឋអាមេរិកមិនថាតែនៅអូស្ត្រាលីមិនថាតែនៅជប៉ុនមិនថាតែនៅកូរ៉េមិនថាតែនៅកាណាដាទេទូទាំងពិភពលោកទាំងអស់បានក្រុមឡើងតស៊ូមកតាមបីទីមាសេរីសិទ្ធិសង្គមសេរីភាពមកវិញពលគឺលទ្ធិប្រជាធិបតេយ្យដែលប្រទេសកម្ពុជាប្រវត្តិអន្តរជាតិទទួលស្គាល់ថាមានលទ្ធិប្រជាធិបតេយ្យតាំងពីឆ្នាំ1991ហើយមានកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសលហើយនៅណាមួយដែលបំពេញសិទ្ធិសេរីភាពប្រជាធិបតេយ្យមិនមានត្រូវតែចូលរួមជាដាច់ខាតចំពោះមុខអន្តរជាតិហើយវិស័យទៅ United Nations Help People Cambodia ហ៊ុនសែនតែកាហ៊ុនសែនគីឡូហ៊ុនសែនគីឡូហ៊ុនសែនអាសសាហ៊ុនសែនអាសសាហ៊ុនសែនទីកតាហ៊ុនសែនទីកតាយុទ្ធនាការផាសប្រៃនេះហ៊ុនសែនបានរំលោភបំពានយ៉ាងខ្លាំងក្លាទីផុតគឺហ៊ុនសែនហៀបរំលោភនៅច្បាប់អន្តរជាតិជាពិសេសដែលអន្តរជាតិបានទទួលស្គាល់ថាសត្វមនុស្សគឺជាសត្វអន្តរជាតិហើយគាត់បានរំលងពៀនហើយបានរៀបនៅគណៈបកសិទ្ធិមនុស្សគណៈបកសង្គមជាតិសិទ្ធិមនុស្សដែលមានជួបថាគណៈបកសង្គមជាតិកាលពីថ្ងៃទី16ខែឆ្នាំ2017ហើយបានគម្រាមលំហើយកំណត់លំហើយទៅតាមជួរកម្មីគណៈបកសង្គមជាតិដែលក្រលលំឲ្យរៀបចាក់ចេញពីមានតោប្រទេសតាមទាំងការកម្រើកលំហើយឬក៏ទាំងការបៃតងមកដល់ពេលនេះដល់នេះប្រជាពលរដ្ឋខ្មែរយើងជាច្រើនផុតអ្នកស្នាជាតិបានចាក់ពីមានតូបតៃដោយភាពក្រៀមក្រំទៅផុតលហើយយើងទៅអរគ្រាមមកថ្ងៃនេះមកតស៊ូទៅមុខក្នុងការថាប្រជាជាតិគឺស្នើសុំយកទទួលសូមអង្គរដល់អង្គរថាប្រជាជាតិសូមមេត្តាផ្តល់យុត្តិធម៌មកវិញជំនឿជាប្រក្រតីដែលបំពេញទៅរំលឹកអយុធធម៌ជាព្រះកណ្ដាលនគរក្នុងប្រទេសកម្ពុជាយើងលហើយ
យើងក្នុងនាមជាប្រជារដ្ឋខ្មែរគឺសំខាន់ជាជាយ៉ាងមុតមាំថាមានតែអង្គការថាប្រជាជាតិមានតែសហគមន៍បរិបទមានតែអន្តរជាតិតែប៉ុណ្ណោះទេដែលអាចជួយដាក់មរតកផ្នែកខាងនេះឲ្យខាងទៅបានអញ្ចឹងទេយើងសង្ឃឹមហើយជឿជាក់ហើយយើងទុកថាអង្គការថាប្រជាជាតិអន្តរជាតិពិតជាចូលរួមចំណែកជួយដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងទៅរងគ្រោះដោយការរំលោភបំពានជាពិសេសរំលោភបំពានដីធ្លីនៅក្នុងពេលថ្មីនេះគឺដីធ្លីនៅក្នុងតាមនៃខេត្តកំពង់ដាក់ខេត្តកំពង់សោមខេត្តព្រះសីហនុហើយនៅខេត្តផ្សេងផ្សេងទៀតគឺរំលោភបំពានចាប់អ្នកម្ចាស់ដីដាក់គុកធ្វើបាបព្រមតាមផ្សេងផ្សេងដល់អ្នកម្ចាស់ទឹកម្ចាស់ដីអញ្ចឹងក្នុងនាមយើងជាប្រជារដ្ឋខ្មែរមានឈ្មោះចូលជាខ្មែរគឺអនុកសោជាប្រជាជាតិប្រជាពលរដ្ឋខ្លួនហើយក៏បានមកទីទៀតដើម្បីឲ្យអង្គការថាប្រជាជាតិជួយស្វែងរកយុត្តិធម៌ហើយក៏ទីទៀតយុត្តិធម៌មកវិញឲ្យខាងប្រជាបាននៅពេលឆាប់ខាងមុខនេះហើយម្យ៉ាងទៀតក៏សូមឲ្យអង្គការថាប្រជាជាតិផ្ដល់មកយុត្តិធម៌ដល់ប្រជាពលរដ្ឋខ្មែរវិញជាពិសេសគឺបោះលែងលោកនំសុខាសូមឲ្យសង្គ្រោះជាតិមានយុទ្ធសរីរភាពឡើងវិញសូមឲ្យសង្គ្រោះជាតិមានដំណើរការឡើងវិញហើយសូមឲ្យសង្គមជាតិកម្មរីសង្គ្រោះជាតិទូទាំងប្រទេសដែលត្រូវបានរបបផ្លាច់ការទៅទុកបំរិញមានយុទ្ធសរីរភាពក្នុងជីវភាពនយោបាយប្រកបដោយរបបផ្សេងៗតាមលទ្ធភាពរបស់គាត់ឲ្យធ្វើបានហ៊ុនសែនផ្លាច់ការហ៊ុនសែនផ្លាច់ការហ៊ុនសែនខោខើញហ៊ុនសែនខោខើញហ៊ុនសែនជាតិកោហ៊ុនសែនជាតិកោហ៊ុនសែនចូលចិត្តសូមអរគុណនិងអរគុណការប្រជុំដ៏អាម៉ាស់បំផុតរបស់ហ៊ុនសែនដែលបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅប្រទេសខ្មែរដោយសារអីដោយសារតែហ៊ុនសែនក៏ភ័យក៏ព្រួយក៏ខ្លាចអំណាចផ្ដាច់ការរបស់គាត់រំលាយខ្លាចបាត់បង់អំណាចផ្ដាច់ការរបស់គាត់កបខ្លាចកបមិនបានក្រាច់អំណាចបន្តទៀតហើយហើយព្រួយខ្លាចសមោអធិបតេយ្យរបស់ឯកឧត្តមសំរងស៊ីខ្លាចកម្លាំងសង្គ្រោះជាតិរំលោភនៅក្នុងគុកទីកន្លែងហើយហ៊ុនសែនខ្លាចប្រជាប្រដ្ឋណៃនៅតែថាប្រឆាំងនឹងរបបផ្ដាច់ការរបស់ហ៊ុនសែនអ្វីដែលហ៊ុនសែនខ្លាចជាងនេះទៅទៀតគឺខ្លាចចង្វាយខ្លាចចង្វាយរបស់យើងនិងខ្លាចចង្វាយរបស់ចិត្តរបស់គាត់ហេតុអីបានគាត់ខ្លាចព្រោះហ៊ុនសែនគាត់ជាចង្វាយគាត់ជាអាយុរបស់យើងនិងជាអាយុរបស់ចិត្តរួចជាស្រេចគាត់ខ្លាចចង្វាយរបស់យើងនិងខ្លាចចង្វាយរបស់ចិត្តគូកតម្លាក់ពីអំណាចបានជាគ្រប់រំលាយលទ្ធិប្រជាធិបតេយ្យនៅប្រទេសខ្មែរដូច្នេះយើងមិនអនុញ្ញាតឲ្យរបបដឹកការហ៊ុនសែនឲ្យជួបដឹកការហ៊ុនសែនធ្វើអ្វីតាមតែអំពើចិត្តនឹកឃើញជាសេរីដៃតាមការដឹកប្រមាណសម័យតាមការដឹកទស្សនៈហើយចេះតែមកដឹកនាំប្រទេសដោយការរវើរវាយតែប្រទេសតែប្រទេសជើងត្រូវតែប្រឆាំងនឹងរបបប្រជាហ៊ុនសែនហ៊ុនសែនចោទចេញហ៊ុនសែនដេកា
ៅប្រដាប់ចំឡែងហ៊ុនសែនគឺជាមេរដ្ឋអាក្រក់ដែលផ្លាយប្រទេសខ្មែរដែលផ្លាយលទ្ធិប្រជាធិបតេយ្យនៅប្រទេសខ្មែរហ៊ុនសែនជាអូក្រិតជនហ៊ុនសែនគឺជាធិបតេយ្យសម្រាប់បដិតែនៃហ៊ុនសែនគឺជាធិបតេយ្យនៅពីក្រោយខ្លួននៃការបាញ់សម្លាប់លោកបដិតែនៃនឹងអ្នកស្នេហាជាតិជាច្រើនទៀតហ៊ុនសែនគឺជាជនក្បត់ជាតិហ៊ុនសែនគឺជាអូក្រិតជនហ៊ុនសែនគឺជាបើជនទុច្ចរិតហ៊ុនសែនគឺជាមនុស្សចង្រៃហ៊ុនសែនមនុស្សចង្រៃហ៊ុនសែនគឺជាអូហ៊ុនសែនភ័យហ៊ុនសែនខ្លាចហើយហ៊ុនសែនខ្លាចហើយហ៊ុនសែនតើតែចុះចេញហ៊ុនសែនគូកុំអោយចង្រៃលោកគេដល់ឯងហ៊ុនសែនចុះចេញទៅកុំអោយចង្រៃដល់ប្រទេសជាតិវិញទៅហើយហ៊ុនសែនអើយចុះចេញទៅហ៊ុនសែនអើយចុះចេញទៅហ៊ុនសែនអើយចុះចេញទៅពីខែ5ទី2ដែលកំពុងប្រតិយានសម្រាប់ជីវិតខ្មែរនៅពេលបច្ចុប្បន្ននេះណៃពួកយើងជាខ្មែរដែលនៅក្រៅប្រទេសទោះជាពួកយើងមិនទទួលអំពើទរណកម្មទាំងផ្លូវកាយជាផ្លូវវត្តសូមអង្វរបងប្អូនដែលនៅស្រុកខ្មែរជាពិសេសប៉ូលីសទីហានដែលជាប៉ូលីសទីហានរបស់ខ្មែរសូមការពារទឹកដីខ្មែរសូមការពារប្រជាជនខ្មែរនិងកុំទុកកុំទុកកុំទុកពីប្រទេសយើងគឺជាប្រទេសខ្មែរទាំងអស់គ្នាប៉ូលីសមានកាតព្វកិច្ចការពាររដ្ឋធម្មនុញ្ញឲ្យស្របច្បាប់ប៉ុន្តែរដ្ឋធម្មនុញ្ញសំខាន់នៅលើចរិតធម៌របស់ប្រទេសដែលត្រូវរងយុត្តិធម៌ជួយប្រទេសយើងទាំងអស់គ្នាអរគុណច្រើនសូមយើងលោកអ៊ំលោកប៊ូនមីងចាស់ចាស់ថាគាត់ខំតស៊ូទោះជាតិចាក់យ៉ាងណាក៏ដោយប៉ុន្តែដោយសារតែទឹកចិត្តរបស់គាត់ជាអ្នកស្នេហាជាតិនៅក្រៅប្រទេសគាត់អត់អាចធ្វើអ្វីបានមានតែតស៊ូបាទបញ្ចេញយោបល់បញ្ចេញមតិតាទៀងទារងយុតិធម៌ជូនពលរដ្ឋយើងនៅក្នុងប្រទេសអញ្ចឹងទេសូមឲ្យបងប្អូននៅក្នុងប្រទេសសូមរួបរងគ្នាសាមគ្គីគ្នាចាប់ដៃគ្នារងចាំពេលវេលាដ៏ល្អមួយគឺយើងមកស្រុកគ្នាទទួលលោកប្រធានសមរងស៊ីដើម្បីរងយុតិធម៌ជូនបងប្អូនយើងចាអរគុណច្រើនក្រុមគ្នាដើម្បីជួយរួមស្ដាយតវ៉ាប្រឆាំងនិងប្តឹងដល់អន្តរជាតិពិសេសអង្គការសហប្រជាជាតិគឺសហគមន៍អឺរ៉ុបសូមឲ្យលោកជួយនឹងឲ្យដាក់គំនាបបានខ្លាំងតាដល់រដ្ឋាភិបាលរបស់ក្រុងភ្នំពេញឲ្យមានការគ្រប់ចិត្តមនុស្សនិងគ្រប់លទ្ធិប្រជាតបតែនៅស្រុកខ្មែរពួកយើងមកអស់នេះទៅទៅទីអាកាសតិចតិចខ្លាំងនឹងឲ្យទោះជាធាតុអាកាសត្រជាក់យ៉ាងណាក៏ដោយប៉ុន្តែនៅក្នុងទឹកចិត្តនៅក្នុងដួងចិត្តរបស់ពួកបងប្អូនយើងគឺអត់ត្រជាក់ទេដោយឃើញអំពើអយុត្តិធម៌នៅក្នុងប្រទេសខ្មែរយើងឃើញបងប្អូននៅប្រទេសខ្មែរយើងរំនឹងអង្គការថោកទាបរបស់រដ្ឋាភិបាលហ៊ុនសែនដែលធ្វើបាបប្រជាជនយើងជារៀងរាល់ថ្ងៃទោះជាមេឃត្រជាក់តែទឹកចិត្តអត់ត្រជាក់ដូចមេឃទេតែអាកំហឹងទាំងអស់នេះហើយធ្វើឲ្យពួកខ្ញុំនឹងជិះឡានរាប់រយគីឡូម៉ែត្រដើម្បីមកចូលរួមតវ៉ាទាមទាររោគយុតិធម៌រោគសិទ្ធិសិទ្ធិតៃជូនប្រជារដ្ឋយើងពួកនេះឲ្យបានជាស្ថាពរយើងខ្ញុំដាច់ខាតនឹងជើងនឹងលើកធោះទាំងអស់គ្នាដើម្បីទាមទារសិទ្ធិនេះឲ្យបានសម្រេចសូមបងប្អូនកុំចុះចាញ់ឲ្យឆោះ
យើងមានស្មារតីជាតិយើងស្នេហាជាតិយើងការពារជាតិយើងយើងជាជាតិសាសន៍ខ្មែរយើងជាកម្លាំងយើងជាស្មារតីជាតិយើងយើងឆ្លាប់ដោយសារណាដោយសារចិត្តនឹងយួននេះហើយដែលមកសម្លាប់ពួកយើងទាំងអស់គ្នា3ឆ្នាំ8ខែភ្នំពេញតាក់អង្អត់ខាងកើតយួនត្រួតតាំងពីឆ្នាំ75មកសូមបងប្អូនយើងមានស្មារតីភ្ញាក់ឡើងកុំនៅកាប់អុកជាមួយនឹងចិត្តបាច់ការសម្លាប់ជាតិយើងបើគ្មានអត់មានតិចបានហើយពួកយើងយកការបានហើយពួកវាហើយជាពួកអ្នកសម្លាប់ជាតិយើងសូមបងប្អូនយើងត្រូវភ្ញាក់ឡើងកុំនៅកាប់មកទៀតប្រយ័ត្នដល់ថ្ងៃខ្លួនគេមកជុំផ្ទះនឹកឃើញស្ដាយក្រោយត្រូតានឹងខកចិត្តហើយបងប្អូនងើបឡើងកុំភ្លេចកុំយើងត្រូវបង្រឹងនៅស្មារតីជាតិយើងជានិច្ចយើងកុំភ្លេចថាពួកវាយកលុយមកទិញទឹកចិត្តយើងអាចខាតកុំយកមកជាដាច់ខាតយើងមានស្មារតីជាតិរឹងមាំជាដាច់ខាតយើងមិនត្រូវការចុះចាញ់និងចុះយ៉មនៃពួកយើងជាដាច់ខាតបងប្អូនត្រូវងើបឡើងខ្ញុំចំណងតនេះទីចុងក្រោយរបស់ពួកយើងហើយយើងត្រូវមានស្មារតីកំហឹងឈឺចាប់ជានិច្ចនេះហើយពួកកុម្មុយនីសវាប្រើល្បិចកលដើម្បីទិញទឹកចិត្តបងប្អូនដើម្បីវាយកប្រទេសយើងហើយវិជីជនយើងវាដេញកំចាត់យើងតែយើងឈឺចាប់របៀបណាបងប្អូនយើងឃ្លានចាក់ចេញមកនៅប្រទេសក្រៅដើម្បីដោយសារអីដោយសារពួកកុម្មុយនីសនេះហើយដែលវាដេញពួកយើងបានយើងមកនៅនេះទេមកនៅប្រទេសក្រៅនេះដោយសារអីដោយសារពួកកុម្មុយនីសនេះដែលប្រើល្បិចកលសម្លាប់ពួកយើងជាច្រើនចំនួនមកហើយហើយសូមបីបងប្អូនត្រូវភ្ញាក់មកដៃឡើងខ្ញុំមានចំនួនតែប៉ុណ្ណេះទេសូមបងប្អូនត្រូវភ្ញាក់ឡើងទាំងអស់គ្នាចេះយកមកទៅតែឈ្នះមកទៅតែឈ្នះមិនអីខាតត្រូវតែឈ្នះអត់មានធ្វើចុះញោមពួកជំនាញការជាបាច់ខាតចេះយកមកទៅតែឈ្នះយើងយកមកទៅឈ្នះហើយយើងដែលរស់នៅក្នុងប្រទេសកៅទាំងនៅក្នុងប្រទេសសូមឲ្យបងប្អូនយើងតាមឈរទាំងអស់គ្នាសាមគ្គីគ្នាដើម្បីដេញកំចាត់ពួកជំនាញពួកចិត្តដែលវាមកឈ្លានពានប្រទេសយើងសូមឲ្យបងប្អូនយើងមានស្មារតីរឹងមាំដើម្បីនៅឈរទាមទារនូវសិទ្ធិសេរីភាពនៅក្នុងឆ្នាំ2019នេះឲ្យបានជាស្ថាពរពួកយើងនៅក្នុងប្រទេសនេះដើម្បីទាមទារឲ្យអង្គការសហប្រជាជាតិជួយប្រទេសយើងឲ្យបានសម្រេចនៅក្នុងឆ្នាំនេះជាស្ថាពរយើងខ្ញុំប្រកាសដល់បងប្អូនខ្មែរយើងកុំឲ្យចុះចាញ់នឹងការវាសម្លឹកគម្រាមដល់យើងទាំងអស់គ្នាវិញទៅកណ្ដាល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 Atanya Gutierrez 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 Respect des droits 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 CPP fin de la dictature CPP fin de la dictatureAtanya Gutierrez Atanya Gutierrez Respect des droits de l'homme et combat
Respect des droits de l'homme au Congo. Démocratie au Congo. Écoutez le peuple cambodgien. Libérez.